អរុណសួស្តីអ្នកទាំងអស់គ្នាចឹងឥឡូវនេះដែរពួកខ្ញុំកំពុងតែនៅទីក្រុងក្ដាំងនៅក្នុងប្រទេសប៉ូឡូញហើយខ្ញុំមកដល់តាំងពីម្សិលមិញគ្រាន់តែម្សិលមិញមកដល់យប់ពេកអញ្ចឹងទៅពួកខ្ញុំអត់បានថតជាវីដេអូអញ្ចឹងវាល្ងឹតពេកឥឡូវខ្ញុំទៅភ្ញាក់មកពីនេះឯងអ្នកផ្សេងគេនៅងូតទឹកអញ្ចឹងខ្ញុំចង់ដើរលេងពេលព្រឹកអញ្ចឹងស្រូបខ្យល់អាកាសមើលទីក្រុងអីពេលព្រឹកអញ្ចឹងស្ងាត់ល្អហើយដោយសារអត់មានមនុស្សតែវាហ្នឹងថ្ងៃ Christmas ហ៎ ចឹងទៅគេនៅផ្ទះនៅអីអញ្ចឹងហើយគេអត់ទាន់ចេញក្រៅហើយសង្ឃឹមថាថ្ងៃហ្នឹងនឹងមានហាងកាហ្វេហាងអីបើកអីចោះខ្ញុំ check មើលម្សិលមិញគេថាបើកម៉ោង11ថ្ងៃប៉ុន្តែពួកខ្ញុំគ្រាន់តែចង់ដើរចេញមើលទីក្រុងគេនៅពេលព្រឹកអីអញ្ចឹងណាតែប៉ុន្តែខ្ញុំឲ្យគាត់នេះអ្នកចង់មកទេតាមពិតណាព្រោះហៀងល្ងាដែរវាដកមកសីតុណ្ហភាពនេះ17 17ប៉ុន្តែវា feels like 18អញ្ចឹង actual temperature វាគឺ18នេះផ្លូវតាមទីក្រុងគេណាស្ងាត់ល្អមានមនុស្សចង់ដើរកណ្ដាលផ្លូវក៏អត់មានគេហ៊ានធ្វើអីយ៉ាងដែរក៏អត់មានឡានមានអីដែរទេស្ងាត់ហ្មងនៅនេះ You can cross. You can come. Walk this way. You're not hungry, right? No. Okay. I forgot that you just had breakfast before leaving the apartment. Prepare. Because I don't know which one is going to be open today. តាមផ្លូវតាមអីហ្នឹងវា clean វាអត់មានសម្រាមមានអីពួកខ្ញុំចូលចិត្តដើរលេងតែអញ្ចឹងអញ្ចឹងតាដើរលេងតែពេលខែបុណ្យខែទៀនអីអញ្ចឹងទៅគេស្ងាត់អស់ហ្នឹងទៅទីក្រុងទោះបីគេបិទអស់មែនសារមន្ទីរអីអញ្ចឹងណាប៉ុន្តែពួកខ្ញុំមិនមែនអ្នកចូលចិត្តដើរមើលសារមន្ទីរអីអញ្ចឹងពួកខ្ញុំចូលចិត្តដើរមើលនេះចូលចិត្តដើរមើលទីក្រុងនៅពេលដែលវាអត់មានមនុស្សអីអញ្ចឹងនេះមកដល់ខ្ញុំគិតថានេះជា church, town hall. You think this is a town hall or church? We came last night, right? I think this is the place we came last night. ឬក៏ town hall មួយនោះខ្ញុំអត់ដឹងដែរឥឡូវខ្ញុំដើរមើលសិនអូនៅនេះគេមានកង់អគ្គិសនីមិនកង់អគ្គិសនីអីកង់អគ្គិសនីទុកជួល You want to go this way or this way? This one named Mary Church. Ah, Mary Church ហ៎ It's not the old town hall. Oh, it's not the old town hall. ទេសាស្ត្រនេះនៅដោយសារនេះវាជាអឺកទីក្រុងកំពង់ផែអញ្ចឹងទៅផ្ទះវាមុតស្តៀងនៅហូឡង់ Yeah ខ្ញុំទៅអាំស្ទែដាំលើកមុនផ្ទះស្តៀងស្តៀងអញ្ចឹងដែរគ្រាន់ហើយនឹងនៅនេះក៏អញ្ចឹងដែរនៅ Copenhagen ក៏អញ្ចឹងដែរក៏ផ្ទះវាមុតស្តៀងអញ្ចឹងដែរប៉ុន្តែឥឡូវសំខាន់ល្ងាចណាខ្ញុំឡើងចង់កក់ដៃអត់មានមនុស្សទេមានពួកខ្ញុំពីរនាក់និយាយទៅមកទីក្រុងអត់មានមនុស្សទេហើយអឺរូបនៅលើគេហៅគេ national emblem របស់ប៉ូឡូញគឺរូបសត្វតោហ្នឹងអញ្ចឹងនេះរូបសត្វតោ3 4 Yeah ជាមួយខ្ញុំឲ្យមើលហាងកាហ្វេមួយនៅហាងកាហ្វេហ្នឹងកន្លែងហ្នឹងស្អាតមែនតើគេ decor ស្អាតហាងកាហ្វេនេះគេធ្វើស្អាតស្អាតចូលចិត្តផ្កាទៅឬក៏ Christmas បានគេ decor អញ្ចឹងខ្ញុំអត់ដឹងដែរ I forgot to bring a tissue. And then they open for breakfast. Yes, they are open. See នេះនេះអឺមកហូបពេលព្រឹកគេមានអីគេខ្លះមាន bagel មានអឺចុះ bagel ហើយនឹងនេះអានេះខ្ញុំគិតថានេះno, English breakfast. Remember, they have bean, bacon, egg, sausage, beans. អត់ទេចាំមកលើកចាំពេទ្យបកខើចាំមកឥឡូវបាច់តនេះនេះសាហាងហាងកាហ្វេប៉ុន្តែនេះគេបើកមក11ខ្ញុំ check មើលទៅ យប់មិញតែមកយប់មិញមកដើរហៅហាងប៉ូឡូញដើម្បីចង់សាកម្ហូបគេមកមុខពីរអញ្ចឹងណាដែលថាពួកខ្ញុំពេលមកដល់ទីក្រុងណាមួយអញ្ចឹងចង់សាកមុខម្ហូបគេនៅនឹងមួយមុខពីរមុខទៅដើម្បីឲ្យស្គាល់រសជាតិទៅយើងសនុកវាថាយើងអត់ចាំអីយ៉ាងហើយក៏យើងចាំរសជាតិម្ហូបដែរថានៅស្រុកណាមានម្ហូបឆ្ងាញ់អីអញ្ចឹងហ្នឹងពួកខ្ញុំមកដល់ហាងកាហ្វេហ្នឹងឯងចាំខ្ញុំឲ្យមើលមិនដឹងហាងកាហ្វេឬក៏ហាងអីយកមិញអត់បានចូលមើលដោយសារគេបិទណែយកមិញនេះអូហាងកាហ្វេហាងកាហ្វេដាក់ឡើងដូចនៅស្រុកខ្មែរគេខ្លោងទ្វារចូលកន្លែងហុងការនេះចូលបានតាចូលបានតែគេបិទបាត់ហើយគាត់ថាចូលមើលបានពីក្នុងមានអីចឹងពីក្នុងក៏ស្អាតដែរ It's good, right? Very fresh. Very fresh. ហើយនៅទីក្រុងហ្នឹងកាយខ្ញុំធ្លាប់អានតាមខ្ញុំធ្លាប់អានកាលពីសង្គ្រាមលោកទី2អឺគេទម្លាក់កបាយកំតិចអស់ហើយអញ្ចឹងអាគារភាគច្រើនគឺសាងសង់នៅក្រោយសង្គ្រាមលោកទី2ទាំងអស់សូម្បីតែអាគារបុរាណដែលសល់ហ្នឹងដែលឃើញហ្នឹងភាគច្រើនគឺសល់ពីសង្គ្រាមគឺក្រោយសង្គ្រាមលោកទី2ដោយសារគេគ្រាន់តែសាងសង់វាឡើងវិញតាមម៉ូដចាស់អញ្ចឹងប៉ុន្តែអាគារចាស់ពីមុនគឺគេទម្លាក់កបាយកំតិចទាំងអស់នេះសផ្ទះគេតែប៉ិតនេះផ្ទះហើយនឹងហាងប៉ុន្តែមើលផ្លូវចូលផ្ទះគេអីស្អាតវា vibe មួយវាចេញខុសពីគេហ្មងខុសពីប្រទេសអឺរ៉ុបផ្សេងផ្សេងហើយដោយសារណាមួយប៉ូឡូញវាធំហងអញ្ចឹងទៅក្រុងផ្សេងផ្សេងវាមានសប្បច្ចកម្មវាមានអីខុសៗគ្នាអញ្ចឹងដែរឥឡូវខ្ញុំដើរមកដល់ You think we are at the river now? គេគេចិត្តផ្កាដូចសាងកូរ៉ាដេកនេះមកដល់កំពង់ផែ Picture. Yeah. នេះ This is a Copenhagen សំពៅក្លិនសមុទ្រមកខាងនេះម្ដងនេះអត់មានមនុស្សទេស្ងាត់ជ្រាបមានពួកខ្ញុំមកជួល canal នេះស្អាតហ่ะ canal ហ្នឹងគេហៅអឺដូចព្រែកជីជីតែនេះមិនព្រែកទេនេះព្រែកធម្មតាអញ្ចឹងវាមិន canal ទេជា channel វិញនេះសំពៅចៅសមុទ្រនេះលោកចាំខ្ញុំដើរទៅទីខ្ញុំដើរទៅថតរូបហ្នឹងដែរពួកខ្ញុំ So good, no? So beautiful. ថៃហូបបង Yes. ទៅ Let's go. តែខ្ញុំដើរមកដល់ហ្នឹងណាខ្ញុំដើរឆ្លៀតចូលទៅក្នុងផ្លូវដើម្បីថតរូបថៃនិយាយទៅដូចនៅនេះយ៉ាងដូចនៅ Copenhagen ហើយនឹងនៅនេះយ៉ាងហើយនឹង Amsterdam ស្តៀងគ្នាគាត់ថានៅនោះវា colorful ជាងវាពណ៌ច្រើនជាងនៅនោះអញ្ចឹងនេះដល់ទូកគេសំពៅមិនទូកគេសំពៅនេះមកជួនហ្នឹងខ្ញុំគិតថាបើសិនជាពេល summer មនុស្សច្រើនមកនិយាយទៅនេះជា restaurant នេះមកទៅនេះមានភ្លើងក្នុងហ្នឹង Yeah, it's restaurant ថាខ្ញុំដើរទៅទីតាំងមួយទៀតមានទីតាំងមួយទៀតក៏ឆ្លងទៅថែមខាងដោយសារនៅថែមខាងចង់ថតយកទេសភាពនៅខាងនេះថែមខាងនិយាយទៅនេះស្អាតហ្មងនិយាយទៅនេះមកដល់ថៃមកខាងទៀតខាងនេះឆ្លងមកខាងនេះវិញតែថតរូបយកខាងទេសភាពខាងនេះវិញខាងខ្ញុំដើរមកមុនហ្នឹងមានអ្នកស្ទួយថៃទៀតល្ងាចចង់ឡាប់ហើយទូកមុនហ្នឹងសំពៅជាទូករហូតសំពៅចៅសមុទ្រហាងបិទហើយហាងឬក៏គេអត់ទាន់បាយគេអត់ដឹង អានេះកន្លែងគេដាក់មនុយក៏អស់ហើយនេះសិតតែតកមនុយនៅក្នុងហាងសិតតក នេះដក8អានេះមិននេះដក8ឥឡូវខ្ញុំដើរមក main street គេនៅខ្ញុំមិនដឹងថានឹង main street ឬក៏នៅម្ដុំខ្ញុំស្នាក់នៅណាប៉ុន្តែនៅនេះក៏មនុស្សច្រើនដែរកន្លែងនេះគេដើរមកលេងច្រើនដូចគ្នា So cute. ចាយនេះគាត់ជួបកូនកូនគាត់ទេនេះកូនកូនគាត់ដែរមកនៅស្រុកនេះគេស្រឡាញ់ឆ្កែឆ្កែឃើញច្រើនណាស់តាំងពីព្រឹកមកព្រលឹមឡើងអ៊ុយពណ៌ស្អាត Nutcracker, Nutcracker. អ៊ុយណាន look at that one. They're walking there straight. You can just follow. I think it's just I don't know, it looks scary. នៅស្រុកនេះអីដែលខ្ញុំចូលចិត្តជាងគេគឺគេ decor ហាងកាហ្វេហាង restaurant គេមកគេ decor See ឈ្មោះហាង Modlava Apartment. It's not even a restaurant, it's an apartment. មិនហាង it's just apartment to stay. អានេះបានហាង តែនេះគាត់ថាហាងអ៊ីតាលីច្រើនជាងដោយសារមានតុជាអ៊ីតាលីលើហ្នឹងហើយសាដាមក្រូច អត់មែនផ្លែក្រូចមែនតើនេះហើយយើងឡើងគិតថាហើយខ្ញុំឡើងគិតថានេះហាងកាហ្វេតែដល់ពេលមើលទៅភ្លេចមើលពី apartment នៅក្រោមនេះនេះនេះប៉ុន្តែគេដាក់រូបឡើងស្អាត decor គេឡើងស្អាតមក let's go ណាវមកនេះសើកន្លែងគេអង្គុយបោះហាងអ៊ីតាលីហ្នឹងនេះផ្លូវចេញផ្លូវចូលដើរទៅរកគ្នាវិញនោះខ្ញុំគិតថាមកក្រុមមួយមែនទេនោះ No. Mama. ទៅណាហើយចង់និយាយថាគ្នាយើងម្នាក់ម្នាក់តស៊ូណាមកបងស្មីតិចគាត់ក្រហមមកហើយមិនថាខ្ញុំពាក់មុខឯងខ្លាចខូច style កអាវបងមើលសុំវិលខ្លួនមកចុំហ៎វ៉ាវ យកអីមានយក beanie មក ហើយបងស្រីអីថតរួចសាដោះអាវល្ងាមិនតែដក8ដក9ហឺយ សោះហើយ បងប្រធានសមាគមវិញបាននិយាយបងដោះអត់ចេញបងស្អីកំដោះដែរទៅចេះអស់ហើយក៏អស់ហើយក៏អស់ហើយស្អីនេះអីស្អីនេះ ណែនេះណែនេះ អូយមើលអត់ល្ងាទេអីមើលនេះ 4ជាន់ចា អឺ4ជាន់សំផស្សហើយណែអូយក្រេខាងកើតក្រេខាងកើត បានជាន់បានជាន់ អាវខាង ស្អាតណាស់នេះ 3ជាន់ 3ជាន់ហ่ะ ហើយ scarf នេះខ្ចីរបស់គេ Scarf ខ្ចីគេទៀតហើយខ្ចី scarf ឡើងទូចឡើងដូចកសែងជូតមុខ នេះអាធំធំដូចគេនិយាយមកស្អាតហើយអត់ទេដូចគណៈប្រតិភូ ស្វែងរកអនាគតទៅមានវាសនា វាវាសនាមកហើយរឿងដែលបងឯងធ្វើមុនគេគឺអីគេ ជេសៀមកក់ហើយខ្មែរមែន វាខ្មែរ ខ្មែរមែន ខ្ញុំខ្មែរ ខ្ញុំខ្មែរចំយ៉ាងខ្មែរមិនថាខ្មែរទៀតនៅមួយខ្មែរនឹងជាប់ច្រឡំជូរគ្រឿងឥឡូវ បាទ នេះអូយមើលមើលបជើងអាម៉ាដូចមកពីម៉ុងហ្គោលបជើងដូចមកពីម៉ុងហ្គោលហ្នឹងបជើងសុំមើលទៀតកំណត់លើវិញកំណត់លើវិញអូយស្អីគេនេះពងពងនេះពងអីគេណា បងឯងឃើញតោ4ហ្នឹងអត់មែនតោវាក្រាប ដោយសារខ្លាចបារមីជើង ខ្លាចបារមីស្បែកជើងឥឡូវនេះស្អាតហ្នឹងខ្ញុំថានាំមកហ្នឹងយ៉ា អូចង់ដោះសំដី